ទី 7 ព្យុះទីហ្វុងដុកសរិ ធ្លាក់ចុះ ក្នុង កម្រិត ខ្សោយ ខណៈ វា ចាក់ចេញ ពី ភាគ ខាង ត្បូង ប្រទេស ចិន ខ្ចប់ជុះទីហ្វុងដុកសេរីបានធ្លាក់ចុះក្នុងកម្រិតខ្សោយទៅជាព្យុះត្រូពិចកាលពីយប់ថ្ងៃសុក្របន្ទាប់ពីមានខ្យល់បោកបក់និងភ្លៀងធ្លាក់ខ្លាំងបណ្ដាលឲ្យប្រជាជនជាង 1,000,000 នាក់គ្មានអគ្គិសនីប្រើប្រាស់នៅភាគខាងត្បូងប្រទេសចិនបន្ទាប់ពីមានគ្រោះបាក់ដីនៅព្រឹកថ្ងៃសុក្រខេត្តហ្វូជៀនភាគខាងត្បូងប្រទេសចិនដែលមានប្រជាជនយ៉ាងតិច 40,000 នាក់ត្រូវបានជម្លៀសចេញហើយខ្យល់ព្យុះនេះដែរបានបង្កឲ្យជន់លិចផ្លូវនានានិងធ្វើឲ្យដួលរលំបង្កចរន្តអគ្គិសនីនៅក្នុងខេត្តនោះផងដែរយោងតាមសារព័ត៌មានស៊ីមែនអ៊ីវនីងញូវបានឲ្យដឹងថាដល់លើកថ្នោតអេបអ៊ីឡានីលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកំសាន្តយ៉ាងសម្បូរបែប យោងតាមសារព័ត៌មានស៊ីមែនអ៊ីវនីងញូវបានឲ្យដឹងថាគ្រួសារជាង1,000,000គ្រួសារត្រូវបានគេទុកចោលដោយគ្មានធម្មពលអគ្គិសនីប្រើប្រាស់ទូរទស្សន៍ CCTV របស់ចិនបានប្រកាសការពីយប់ថ្ងៃសុក្រថាព្យុះទីហ្វុងបានធ្លាក់មកកម្រិតទាបទៅជាព្យុះត្រូពិចនៅម៉ោង 11យប់ហើយព្យុះត្រូពិចនេះដែរត្រូវបានគេរំពឹងថានឹងផ្លាស់ទីទៅឆ្ងាយនៅក្នុងតំបន់ដីគោកក្នុងប្រទេសចិនហើយនាំមកនៅភ្លៀងធ្លាក់ខ្លាំងក្នុងរដ្ឋធានីប៉េ
កលើកោះលូសិនរបស់ប្រទេសហ្វីលីពីនដែលជាកន្លែងដែលវាធ្វើឲ្យមានការបាក់ដីទឹកជំនន់និងដើមឈើជាច្រើនបានដួលរលំថែមទៀតផង។